ខ្លាំងហ្នឹងអូនឯងអូទៅប៉ែតបាត់អញ្ចឹងណាហើយការដោះស្រាយគ្នាយ៉ាងម៉េចដែរអូនអស់ស្រាយតាមមើលខាងទីខាងអញ្ចឹងគាត់ទៅពេលណាខាងស្គិនដៃយេអញ្ចឹងមិនថាអូនឯងជិះ2ម៉ូតូអូនឯងជិះអាសងមុតភ័ក្រជិះស្គប2នឹងចេញពីចោមចៅមកថាគោបំណងទៅលេងកោះពេជ្រហើយម្ដងឡើងជ្រៃកៅនឹងឡានគាត់បុកម៉ូតូស្គប2នឹងណាអូបាទឥឡូវនេះគឺសមត្ថកិច្ចមូលដ្ឋានបាទបានចោមរត់ចំណុចជីតាំងឡើយកាត់ដៃនេះហើយអត់ទាន់នឹងថាការដោះស្រាយគ្នាយ៉ាងម៉េចដល់ហើយទេបាទជុំវិញនឹងពាក់ព័ន្ធនឹងករណីគ្រោះថ្នាក់ចរាចរណ៍តាមបងប្អូនជីវរដ្ឋថាបុកនៅខាងម្ដុំជ័យកោងហើយបានគាត់រត់បាទចេញពីចំណុចទីតាំងកន្លែងកើតហ្នឹងគាត់បាក់គ្នាមកណានៅក្នុងឡានបាទជាតំណស្ដាប់ហើយទៅ2នាក់3នាក់អញ្ចឹងហ៎ឥឡូវការដោះស្រាយយ៉ាងម៉េចអូនអស់ស្រីក៏ថាក៏គាត់ក៏មានថាមិនខ្លះថាខ្ញុំខ្ញុំនិយាយថាមិនខ្លះមកអូហើយមួយទៀតបើចៅបងបងថាស្អាតហ្នឹងកាក់ដល់កាក់មួយទីគាត់អញ្ចឹងតាមផ្លូវទៅទីគាត់មកតាមយ៉ាងផ្លូវហ្នឹងផ្លូវធ្វើទីគាត់មកផ្លូវវិញស្រីហ្នឹងអញ្ចឹងហ៎ថាមកបងបងខាងស្រីហ្នឹងអត់ដែរបុកនឹងគឺបុកនឹងបុកពីក្រោយហ្មងគោមិនអត់ដៃឆ្លងផ្លូវឬក៏អត់ទេតែអត់ឆ្លងគឺនឹងច្រងទៅពីដើមទឹមនេះរហូតហ្នឹងបាទហើយគាត់ក៏មកងាយខាងស្ដាំហ្នឹងមកខ្ញុំគិតគាត់ក៏អាខាងនេះខាងគាត់បងបាទបាទបាទគាត់ទៅត្រង់អត់ទេតែគាត់ឆ្លងមកគាត់មិនឆ្លងទៅទៀតគាត់អញ្ចឹងហ៎អឺគាត់ក៏មកងាយបងហើយលីងគាត់បុកហើយគាត់ព្រមដោះស្រ័យទេគាត់ហើយគាត់ទំរៀងថាមិនខ្លះមិញអូដល់បីដល់គាត់ទាំងទាំងបុកគេហើយគាត់ព្រមទប់ដោះស្រ័យហើយរត់ចេញពីចំណុចទីតាំងឡាកាត់ហើយថាគេហើយបុកម៉ូតូស្គប2ដែលដាក់ពីមុខឡានហ្នឹងអូនណាបាទហើយគាត់ក្រុមឈប់ដោះស្រាយហើយថាគេដេញព្យាបរដ្ឋជួយដេញខាត់អីថាគេដេញធ្វើស៊ីគាត់ទៀតម៉ូតូស្គប2ត្រូវឯណាខ្លះអូនអាចដាក់ទៅចោលបង្ហាញបានទេអូនអ្នកអ្នកផោផោអ្នកដុកវាស្រីអ្នកដុកអូនផោអ្នកដុកអញ្ចឹងគេថាស្រីគួយខាងក្រោយហើយខ្លាំងហ្នឹងអូនឯងអូតើប៉ែតបាត់អញ្ចឹងហ៎ហើយការដោះស្រាយគ្នាយ៉ាងម៉េចដែរអូនអញ្ចឹងគាត់ទៅពេលណាខាងស្គិនដៃយេអញ្ចឹងមិនថាអូនឯងជិះ2ម៉ូតូអូនឯងជិះអាសងមុតភ័ក្រជិះស្គប2នឹងចេញពីចោមចៅមកថាគោបំណងទៅលេងកោះពេជ្រហើយម្ដងឡើងជ្រៃកៅនឹងឡានគាត់បុកម៉ូតូស្គប2នឹងណាអូបាទឥឡូវនេះគឺសមត្ថកិច្ចមូលដ្ឋានបាទបានចំរាល់ចំណុចទីតាំងឡើយកាត់ដៃនេះហើយអត់ទាន់នឹងថាការដោះស្រាយគ្នាយ៉ាងម៉េចដល់ហើយទេបាទជុំវិញនឹងពាក់ព័ន្ធនឹងករណីគ្រោះថ្នាក់ចរាចរណ៍
តាមបងប្អូនជាប្រវត្តិថាបុកនៅខាងម្ដុំត្រីកោងហើយបានគាត់រត់បាទចេញពីចំណុចទីតាំងកន្លែងកាត់ហេតុអប្រមចរចាផងដល់ស្រ័យគ្នាអញ្ចឹងណាបាទម៉ូតូស្គប2មកគ្រឿងគឺគាត់បាក់បោដោយបងប្រុសម្នាក់ឌុបបងប្អូនស្រីម្នាក់បាទគ្នា4នាក់បាទជិះម៉ូតូ2គ្រឿងបាទដឹកបងប្អូនស្រីបាទម្នាក់មួយថាទៅលេងថាញ៉ាំអីនៅកោះពេជ្រណាបាទធ្វើដំណើរតាមដោយនឹងផ្លូវវែងឆ្ងាយបាទមកដល់ចំណុចត្រីកោងនេះគឺរជនព្រោះបាទបើបោដោយបងប្រុសខាងលើនេះគឺមកបុកម៉ូតូស្គប់ពីរបាទពីក្រោយបណ្ដាលឲ្យបងប្អូនប្រុសហើយនិងបងប្អូនស្រីរងរបួសបាទត្រូវបានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យផងដែរជួយវិញកាត់នៅខាងលើនេះបាទហើយរជនព្រោះគឺស្រលេខបាទភ្នំពេញ PAI បាទ52និង02ហើយម៉ូតូគឺជាប្រភេទម៉ូតូ step 2បាទតែពាក់ស្រលេខបាទភ្នំពេញ1 KI 19 79បាទនេះគឺម៉ូតូអញ្ចឹងបងណាអូបាទប៉ះចំភៀងនៃរជនខាងឆ្វេងឥឡូវការដោះស្រាយគ្នាយ៉ាងម៉េចដែរហើយបងប្រុសយើងទៀតដល់មកគឺបាច់ម៉ូតូក៏បានយើងដែរអញ្ចឹងហ៎គេមកខាត់ខាងម៉ូតូគេទៀមទាប្រមាណហើយបងប្រុសបងខាងបាទបងបាទបាទឥឡូវគឺខាងសមត្ថកិច្ចនៃកងនគរបាលកាត់ចំចៅទី2បាទបានមករកចំណុចទីតាំងកន្លែងកើតហេតុនេះហើយឲ្យជឿពីទាំងសងខាងចរចាគ្នាផងដែរជុំវិញនឹងករណីដែលគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះណាសមត្ថកិច្ចគាត់ឲ្យភ្នាក់ងារទាំងសងខាងបាទចរចាគ្នានៅនឹងចំណុចបាទទីតាំងកន្លែងកាត់ហេតុតាមដោយនឹងផ្លូវវែងស្រេងបាទតាមបងប្រុសដែលថារជននឹងគឺបានបុកគាត់ពីក្រោយបាទនៅម្ដុំចំណុចស្រីកោងម្ដុំស្រាកឡុកហើយក៏អត់ព្រមឈប់ដោះស្រាយគ្នាទេគឺបានបើកចេញពីចំណុចទីតាំងកន្លែងកាត់ហេតុទើបបងប្អូនជាពលរដ្ឋដេញខាត់បានមកឈិតដល់អនុផែស្គូសូននួនបាទនៅក្នុងតំបន់កាត់ចំចៅទី2បាខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញតាមដងរបួសបងអូនស្រីម្នាក់បាទត្រូវដៃហើយនឹងស្មាថាលើអត់រួចទេហើយឥឡូវនេះគឺភាពទីទាំងសងខាងចាចរចាគ្នាអត់ទាន់ត្រូវរូវគ្នានៅឡើយទេហើយជំវិញពីព័ត៌មានករណីគុណចរាចរណ៍ខាងលើនេះបញ្ចប់ហើយបងណាបងប្អូនបញ្ចប់គ្នាបងណាបាទបងបាទអរគុណច្រើនបងបាទបាទបាទឥឡូវនេះគឺប្រហែលជាអាចត្រូវរូវគ្នាហើយបាទបញ្ចប់រឿងនៅចំណុចទីតាំងកន្លែងកាត់ហេតុតាមរយនឹងផ្លូវអ្វីផ្សេងក្នុងកន្លែងកាត់ចំចៅទី2ខណ្ឌកូនសែនជ័យបាទរាជធានីភ្នំពេញតែម្ដង